បាទសូមគោរពបាទនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវជួបគ្នាទៀតហើយបងប្អូនបាទរថយន្តមួយគ្រឿងទៀតហើយគឺជាប្រភេទរថយន្តToyota Camry 07បងប្អូនណាបាទ Toyota Camry 07ប្រភេទ Hybrid បងប្អូនណា Hybrid ពណ៌សបងប្អូនបាទ Hybrid ពណ៌សហើយខាងក្នុងលឿងបាទរថយន្តនេះគឺជាប្រភេទរថយន្តមកពីរដ្ឋ Arizona បាទ Arizona Cali បងប្អូនបាទ Arizona Cali គឺរថយន្តថ្មីមែនទែនបាទតើតើថ្មីមែនទែនបែបណាបងប្អូនទាំងអស់គ្នាបាទមកមើលជាមួយខ្ញុំបាទផ្ទាល់បងណាបាទមកមើលជាមួយខ្ញុំបាទផ្ទាល់តើតើវាថ្មីប៉ុណាបងប្អូននេះបាទបាទនេះយើងមើល highlight មកជុំមកស្អាតមែនទែនបងប្អូនអើយបាទតោះដើម្បីឲ្យវីដេអូរបស់ខ្ញុំបាទផ្ទាល់បាទឲ្យព័ត៌មានកាន់តែច្បាស់ឃើញកាន់តែច្បាស់កាន់តែច្រើនបងប្អូនជួយ share ម្នាក់មួយមកបងប្អូនបាទជួយ share ម្នាក់មួយមកបងប្អូនណាបាទឃ្លាំងលក់រថយន្តបាទវាសនាខាអូតូ168បាទតែងតែលក់រថយន្តថ្មីថ្មីចំណិចជូនពុកម៉ែបងប្អូនណាបងណាបាទហើយរថយន្តនេះគឺជាប្រភេទ Toyota Hybrid បងប្អូនឃើញបាទ Hybrid បាទមានកាមេរ៉ាក្រោយអេក្រង់ធំណាបងប្អូនបាទបាទពណ៌សបងប្អូនបាទពណ៌សបាទស្រស់ស្អាតមែនទែន07បាទហើយរីឯតម្លៃរបស់វាយើងដាក់លក់ក្នុងតម្លៃ24,800ហ្នឹងបងណាបាទ24,800បងប្អូនបាទ24,800ហើយជាប្រភេទរថយន្ត Toyota Hybrid ឆ្នាំ07បាទស្អាតមែនទែនណាបាទឥឡូវស្រស់ស្អាតប៉ុណ្ណាបងប្អូនកុំឲ្យថាស្អាតហើយអត់បានមើលខាងក្នុងបាទតោះឥឡូវសូមមើលគ្រឿងក្នុងបន្តិចមកបងប្អូនបាទបាទហើយតម្លៃរបស់វាគឺ24,800បងប្អូនបាទតម្លៃពេញបងប្អូនណា24,800ហើយសម្រាប់បងប្អូន Like Share Page បាទចោះជូនបងប្អូន500ភ្លាមភ្លាមតែម្ដងនៅសល់តែ24,300ទេបងប្អូនបាទ24,300បាទឆ្នាំ07 Hybrid បាទនេះរថយន្តកំពុងតែឆេះហើយបាទនេះបាទស្អាតមែនទេបងប្អូនបាទបាទសាច់ដែកបាទ Camry 07នេះមិនធម្មតាទេបងប្អូនរត់កាលីបាទថ្មីមែនទេបាទបាទខ្ចី7ពណ៌តែម្ដងបងប្អូនមើលទាំងអស់គ្នាណាបងប្អូនបាទ24,800ចោះជូនបងប្អូន500សម្រាប់បងប្អូនដែលបានមើលវីដេអូនេះបាទទាំងក្នុង Facebook ក្តីទាំង YouTube ក្តីណាបងប្អូនបាទសម្រាប់បងប្អូនដែលពេញនិយមបងប្អូនទិញលុយសុទ្ធក៏បានបងរំលោះក៏បានដែរបងណាបាទបងលុយសុទ្ធក៏បានបងរំលោះក៏បានបងប្អូនអាចអញ្ជើញមកមើលបាទសម្រាប់បងប្អូនដែលនៅទីក្រុងដែរឆ្លាញ់រថយន្តបាទ07ធានារ៉ាមិនខោបំណងទេបងប្អូនថ្មីកប់សេរីតែម្ដងបាទចៅខ្ចងខ្លាញ់គោតែម្ដងបងប្អូនគេបាទបាទរូបនេះគឺឡាននេះគឺមានប្រវត្តិអូតូឆែកជូនបងប្អូនណាបងប្អូនបាទមានរូបឡានតម្លាក់ពីអាមេរិកផ្ទាល់ក៏មានដែរបងប្អូនបាទមានរូបនៅអាមេរិកក៏បានដែរបងប្អូនចង់បានគឺយើងមានរូបនៅអាមេរិកណាបងប្អូនបាទតោះឥឡូវយើងមកមើលខាងក្នុងតិចមកបាទមើលរូបភាពខាងក្នុងតិចមកបងប្អូនបាទនេះបាទថ្មីណាបងប្អូនបាទថ្មីមែនទែនបាទថ្មីកប់ស្រីតែម្ដងណាបងប្អូនបាទក្នុងលឿងបាទកៅអីចុចបងប្អូនណាបាទក្នុងលឿងកៅអីចុចអេក្រង់ធំបងប្អូនគេបាទបាទថ្មីមែនទែនបងប្អូនបាទថ្មីកប់សេរីតែម្ដងណាបាទបាទក្នុងលឿងកៅអីចុចបងប្អូនបាទថ្មីមែនទែនបាទមើលពីផ្នែកខាងខាងក្រោយតិចមកបាទបាទមានម៉ាស៊ីនជែកក្រោយបងប្អូនគេបាទម៉ាស៊ីនជែកខាងក្រោយបាទបាទកៅអីចុចស្អាតមែនទែនបងប្អូនបាទបាទហើយទទួលបានកាដូហ្វ្រីដូចជាកំរាលជើងបាទហើយស្រស់ស្អាតមកគ្រឿងនេះបាទបាទនេះមានម៉ាស៊ីនជែកខាងក្រោយបងប្អូនបាទបាទអេក្រង់ធំបាទមានកាមេរ៉ាក្រោយមួយសេតបងប្អូនបាទនេះភ្លើងខាងក្រោយបាទ
បាទមានតាំងពី2000 Bluetooth connect Bluetooth ឲ្យមកសិតតែម្ដងបាទ07បងប្អូនបាទពណ៌សក្នុងលឿងបាទប្រភេទមេឡានតែម្ដងណាបងប្អូនបាទពណ៌សក្នុងលឿងបាទបាទ Toyota Hybrid 07បងប្អូនបាទហើយតម្លៃ 24,800 នេះគឺបងប្អូនអញ្ជើញមកមើលផ្ទាល់បងប្អូននឹងបានតម្លៃពិសេសក៏បានបាទ share ក៏បានបងប្អូននឹងបានតម្លៃពិសេសបាទឥឡូវមើលបាក់ក្រោមតិចមកបងប្អូនបាទខ្ជិលញញតែម្ដងណាបងប្អូនបាទបាទ Toyota 07 ពណ៌សក្នុងលឿងបាទប្រភេទ Hybrid ណាបងប្អូនបាទសម្រាប់បងប្អូនដែលពេញនិយមប្រភេទរថយន្ត Hybrid ធានាថាមកមិនខុសបំណងទេបាទពណ៌សបាទតម្លៃពិសេសជូនបងប្អូនបាទនៅសល់ត្រឹមតែ24,300តែប៉ុណ្ណោះបងប្អូនណាបាទ24,300តែប៉ុណ្ណោះបាទរថយន្តកំពុងតែឆេះណាបងប្អូនបាទរថយន្តកំពុងតែឆេះណាបងប្អូនបាទបាទហើយសម្រាប់បងប្អូនដែលចង់បានរថយន្តមួយគ្រឿងនេះបងប្អូនអាចអញ្ជើញមកមើលនៅឃ្លាំងវាសនាខាអូតូ108ដែលមានអាស័យដ្ឋានជាប់នឹងស្ពានអាកាសស្ទឹងមានជ័យបាទលេខទូរស័ព្ទ012 98 7666ណាបាទ010ដេកដូចគ្នាណាបងប្អូនបាទពីឃ្លាំងយើងខ្ញុំបាទសូមអរគុណនិងជម្រាបលាពុកម៉ែបងប្អូនបាទជាចុងក្រោយបងប្អូនកុំភ្លេចចុច Like និង Share វីដេអូនេះមួយណាបងប្អូនបាទអរគុណជម្រាបលាបងប្អូនបាទ